អង្គុយអោបដបស្រាអាមេអាកាស្ពឹកអស់អោរ៉ាបេះដូងដែលគ្មានពន្លឺធ្វើឲ្យចិត្តខ្ញុំជឿដូចជាមានជំងឺនេះតាំងពីតូចដល់ធំជាមួយកូនខ្មែរក្នុងគេងដូចខ្ញុំនៅក្រុមខ្លាចជួយពួកវាយូរមែនដល់ហើយបងបងយកមកពីដើមទៅការពីខ្លួនរកពួកវាផាល់ទៅអីយើងឡូវមានឈ្មោះច្រើនណាស់ទៀតឈ្មោះមិនដាល់ហើយមេតើឲ្យទុកចិត្តវាហើយវាមានពាក់ព័ន្ធនឹងសមត្ថកិច្ចអត់